អូខេជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់មករៀនភាសាកូរ៉េនៅក្លឹបសូយ៉ុនស្គូលរបស់យើងជំរាបសួរអញ្ញងអាសេអអនុដោកាជីកុងប៊ូហាប់ស៊ីដាថ្ងៃនេះដែរយើងរៀនមេរៀនទី3ហើយយើងលេងរៀនស្រៈនឹងជំនាញឲ្យមែនទេហើយចាប់ពីពេលទៅយើងរៀនពាក្យវេយ្យាករណ៍ហើយនិងប្រយោគហើយសម្រាប់បងប្អូនដែលមិនទាន់ចេះប្រកបខ្ញុំនឹងលើកពេលធ្វើវីដេអូប្រកបនៅការអានហើយបើបងប្អូនមានការលំបាកក្នុងការអានពាក្យណាឬក៏ព្យញ្ជនៈមួយណាឬក៏ប្រើរឿងមួយណាអ្នកខ្ញុំអាចឆាតមកខ្ញុំផ្ទាល់ខ្ញុំនឹងធ្វើការព្យាយាមបញ្យលបន្ថែមឬខ្ញុំអាចថតជាវីដេអូឃ្លីបខ្លីមួយដើម្បីបញ្យលបងប្អូនដែលមានការលំបាកក្នុងការអានណាដោយសារតែបងប្អូនយើងទាំងអស់អ្នកខ្លះទៅគាត់អានល្អហើយអ្នកខ្លះគាត់នៅខ្វះខាតអញ្ចឹងសម្រាប់បងប្អូនដែលខ្វះខាតអាចឆាតមកខ្ញុំមកហើយប្រាប់ខ្ញុំមកប្រាប់ពីការលំបាកនោះខ្ញុំនឹងជួយបានហើយរៀនសេរៀននិយាយមកបងខ្ញុំនឹងថាអ្នកនរអង្គនេះនៅកម្រិតណាហើយខ្ញុំជួយបានអញ្ចឹងដល់ពេលបើសិនជាយើងអត់ប្រាប់អីសោះអញ្ចឹងខ្ញុំក៏អត់ដឹងថាយើងនៅកម្រិតណាដែរដោយសារតែយើងអត់មែនរៀនផ្ទាល់បើសិនជាយើងរៀនផ្ទាល់នៅក្នុងថ្នាក់ហ្នឹងយើងដឹងថាគាត់ខ្សោយខាងអីខ្សោយខាងអីយើងអាចជួយបន្ថែមបានអញ្ចឹងប៉ុន្តែលក្ខណៈល្អមួយទៀតគឺយើងដោយសារយើងអនឡាញអញ្ចឹងអ្នកនរអង្គគាត់តែឆាត់មកខ្ញុំមកខ្ញុំនឹងបញ្យលបញ្យលហើយខ្ញុំអាចនឹងលើកពេលដើម្បីធ្វើវីដេអូឬក៏បញ្យលជាលក្ខណៈខ្លីៗឲ្យបងប្អូនងាយយល់ជាងណាអញ្ចឹងបើសិនជាធ្វើអញ្ចឹងខ្ញុំគិតថានិយាយដែរសម្រាប់យើងរៀនណាអូខេតោះអញ្ចឹងកុំអោយវាឆ្ងាយយើងចូលមេរៀនទី3របស់យើងថ្ងៃនេះយើងរៀនអំពី Kyocil Han Google មែនទេ Han Google ដែលប្រើរបស់វា Han Google បើសិនជាមើលអក្សរ Han Google Han Google មែនប៉ុន្តែដោយសារតែយើងរៀនសិស្សមិននៅពេលដែលផាត់ឈីមខៀកបូកជាមួយនឹងស្រាក់នៅពីក្រោយវាអញ្ចឹងគឺ kiok នេះបូកជាមួយនឹង o នេះមែនទេអញ្ចឹងហើយយើងអាចថា han google kiok នេះវាបូកជាមួយនឹង o អញ្ចឹងអញ្ចឹងយើងអាចថា han google ត្រូវទេអរនេះយើងចូលស៊ីលនេះយើងប្រែថាថ្នាក់រៀនណាទៅពេល han google គឺភាសាកូរ៉េអញ្ចឹងមានថ្នាក់រៀនភាសាកូរ៉េថ្នាក់រៀនភាសាកូរ៉េអញ្ចឹងយើងចូលដល់ថ្នាក់រៀនហើយពីមុនយើងនៅក្រៅថ្នាក់ទីយើងរៀនតែស្រាច់ហ្នឹងគឺជាអ្នកទេមែនទេអូខេអញ្ចឹងយើងមកមើលពាក្យថ្ងៃយើងរៀនពាក្យនឹងសន្តានាជាមួយពាក្យនេះគេហៅថាសុនសេងនិមសុនសេងនិមមិនបានយើងអានថាសុនសេងនិមយើងមានពាក្យសស៊ីអ៊ុតមែនទេស៊ីអ៊ុតនេះគឺស្មានអក្សរសហើយយើងបូកជាមួយនឹងអក្សរអសរអសណូទៅពេលនីអឺនេះស្មានអសនោអញ្ចឹងយើងអានថាសនតោះនេះហើយដល់ពេលស្វាថាសេងនេះគឺស៊ីអ៊ុតដាអសសដដែរដាក់ស្រៈអេមែនទេបងប្អូននេះស្រៈអេណាសេងណាអៀងនេះនៅពេលដែលវានៅខាងលើអត់មានសលេងទេប៉ុន្តែនៅខាងក្រោមវាស្មានអសងមែនទេអញ្ចឹងយើងអានសនសេងដល់ពេលហើយនីអឺតស្រៈអ៊ីមែនទេណូណូអ៊ីនីនឹងម៉ូនិមមែនទេសនសេងនិមអានសុនសេងញីមបើសិនជាអានផារឹមមួយលឿនសុនសេងញីមសុនសេងញីមសុនសេងនិមក៏ផារឹមទូកាជាទៅទេយើងអាចនិយាយទាំងពីរក៏បានអូខេយើងអានថាសុនសេងនិមហើយយើងប្រែថាគ្រូមួយទៀតគឺហាក់សេងហាក់សេងហាក់សេងនេះបើយើងញែកវាមកគឺពាក្យអានគឺអក្សរហ៊ីលហ៊ីលនេះស្មើនឹងអក្សរហហដាក់ស្រៈអាហាមែនទេហានឹងកហាក់វាដូចជាយើងរៀនណាក់ទី1ដែរគឺកស្អាកាអញ្ចឹងហហាកហាក់
ែងគឺដូចគ្នាហាត់សែងអញ្ចឹងវាប្រែថាសិស្សអញ្ចឹងរបៀបប្រកបអានគឺអានបែបហ្នឹងគឺហាត់សែងហើយផាន់ឈិនគូផាន់ឈិនគូផាន់ផាន់យើងប្រែថាថ្នាក់នៅពេលហ្នឹងដែលយើងនិយាយផាន់ឈិនគូពាក្យហ្នឹងវាប្រែថាថ្នាក់មិត្តរួមថ្នាក់ផាន់ថ្នាក់ឈិនគូមិត្តអញ្ចឹងមិត្តរួមមិត្តរួមថ្នាក់ដែលមិនបានអានថាផាន់ប៊ីអឺបនេះវាស្មើអក្សរបឬផមែនទេដល់ពេលដាក់ផដាក់ស្រាផាផាហ្នឹងផាន់មែនទេអានផាន់ហើយឈឺឈឺនេះវាស្មើនឹងអក្សរអក្សរឆឬអក្សរឈមែនទេតែនឹងឡើយនេះអក្សរឆអញ្ចឹងឆដាក់ស្រាអ៊ីឆដាក់ស្រាអ៊ីឈីឈីណូអានេះតមកទីបន្តឆឈិនមែនទេជាងអានឈិនដល់ពេលឃីយកអក្សរឃីយកណាស្មើអក្សរខឬសខអញ្ចឹងហើយនេះយើងប្រើមកសខខអញ្ចឹងខដាក់ស្រាអ៊ូស្រាអ៊ូគឺខូអញ្ចឹងផាន់ឈិនខូអញ្ចឹងផាន់ឈិនគូបើយ៉ាងតោះផាន់ឈិនគូបើនេះផាន់ឈិនគូប្រែមិត្តរួមថ្នាក់ហើយមួយទៀតឈិលផាន់ឈិលផាន់នេះគ្នាឈឺតឈឺតឈឺនេះស្មើនឹងអក្សរឆឬឆណាអញ្ចឹងអក្សរឆឆដាក់ស្រាអ៊ីឈីឈីនឹងរជាងថាឈិលមែនទេដោយសាររីអ៊ឺស្មើអក្សររឬអក្សរអក្សរឡនៅពេលដែលវានៅខាងលើវាអាចជាអក្សររហើយនៅខាងក្រោមវាជាអក្សរឡអញ្ចឹងឈិលហើយផានផានអក្សរភឿភឿស្មើអក្សរផផដាក់ស្រាអាផាមែនទេផាហ្នឹងផានតោះនេះឈិលផានហើយមួយទៀតអក្សរឈឺស្មើអក្សរអីអក្សរភៀវស្មើអក្សរអីខ្ញុំថាផ្ញើជូនថ្ងៃនេះប៉ុន្តែយើងសេវជារូបទៅវាអត់សូវច្បាស់អញ្ចឹងហើយខ្ញុំនឹងផ្ញើជូននៅថ្ងៃស្អែកបងប្អូននេះប្រហែលជាថ្ងៃហ្នឹងពេលល្ងាចបើសិនជាខ្ញុំសេវតន់ខ្ញុំនឹងផ្ញើជូនអូខេតោះអញ្ចឹងយើងអាចថាឈិលផានយើងប្រែថាក្តារខៀនអញ្ចឹងស្ដាប់ដែរអូខេបន្តមកទៀតគឺ check សាំង check សាំងយើង check សាំង check សាំងនេះគឺយើងប្រែថាតុកមែនខ្ញុំតុកគឺថតតុកក៏បានឆែកសាំងហ្នឹងប្រយ័ត្នប្រែថតតុកតុកដែលមានថតហ្នឹងគេឆែកសាំងដូចឆែកសាំងនេះបើសិនជាយើងប្រកបគឺឈឺតដែលឈឺតដែលហើយដាក់ស្រាអេឆែឆអេឆែមែនឆែហ្នឹងក៏ឆែកហើយសដាក់ស្រាអាសាសាហ្នឹងសាំងមែនឆែកសាំងអូខេនឹងឆែកសាំងហើយមួយទៀតគឺនៅឡៃអើយចាពាក្យនេះគឺកៅអីប្រែថាកៅអីហើយគេហៅថាអើយចាខ្ញុំចង់បញ្ជាក់ឡៃអើយចាតិចនេះពេលដែលវានៅពីមុខគេយើងហៅថាអើយណាអើយអើយចាណាអើយចាអញ្ចឹងពាក្យហ្នឹងខ្ញុំសរសេរនេះនៅពេលដែលវានៅខាងមុខគេយើងហៅថាអើយប៉ុន្តែនៅពេលដែលវានៅខាងក្រោយអញ្ចឹងគេហៅថាអ៊ីដល់នេះដូចយើងខាងងីជាងអាជាងរៀនមិនសមមិញអ្នកថោះក៏បានសួរដែរខាងមិនខាងអើយទេគឺខាងខាងអ៊ីខាងអ៊ីខាងអ៊ីពីវាស្អីចឹងឆ្ងាយមែនខាងអ៊ីណាខាងអ៊ីហ្វេហ្វេអ៊ីខាងអ៊ីយើងទៅតាមការបង្រៀនហើយមួយទៀតហ្វេអ៊ីហ្វេអ៊ីហ្វេហ្វេនេះយើងទៅតាមការប្រជុំអញ្ចឹងអាស្រាអើយហ្នឹងបើសិនជាវានៅពីមុខបែបនេះយើងអានថាអើយ
ប៉ុន្តែបើសិនជាវានៅពីក្រោយបែបនេះយើងអានតា e តោះនេះអញ្ចឹងខាងងី hui ខាងងី hui hui តោះនេះបងប្អូនអូខេហ្នឹងជាពាក្យហ្នឹងតោះអញ្ចឹងនេះអើយចាអានអើយចាអញ្ចឹងអើយខ្ញុំបានបញ្ចូលមិញហើយចាគឺសោជឿជឿស្មានថាចចដាក់ស្រាគឺចាអើយចាអូខេបន្តមកទៀតគឺ check check យើងបានយ៉ាងប្រែថាសភៅពុំហើយគុង check គុង check គឺសភៅសរសេរគុង check អញ្ចឹងយើងបកគឺ kiok មកកោអសខដល់ពេល call ឬ call អញ្ចឹងដាក់ស្រអូ call call ងគុងមែនទេហ្នឹងដាក់គុងមែនទេគុងហើយគឺ check ឆដាក់ស្រអេ che នឹងកញ៉ាំថា check អញ្ចឹងសង្កត់ដល់អ្នកនេះអាចមើលតន់ដោយសារយើងប្រកបរឿងងាយងាយដែរមែនទេបើសិនជាអត់តន់ក៏ប្រឆាត់សួរអូខេបន្តមកយុនភីលមែនទេនេះមិនអត់យើងអានយុនអៀងនៅពីលើចេះគឺវាអត់មានសំឡេងទេមែនទេបងប្អូនអញ្ចឹងដល់ពេលយើងដាក់ស្រៈយ៉អញ្ចឹងមានយ៉យ៉នឹងណយ៉ាងថាយ៉នយ៉នភីលមែនទេភីអសផយ៉នភីភីផភីភីនឹងឡដែលរីអ៊ឺលគឺអសឡមែនទេយ៉នភីលមែនទេយ៉នភីលហើយបន្តមកយើងយ៉នភីលយើងប្រែខ្មៅដៃហើយបន្តមកទៀតគឺផែនប៊ុលផែនយើងប្រែថាបិចប៊ុលផែនគឺវាអសបបដាក់ស្រៅអ៊ូពូប៊ូនឹងឡប៊ុលមែនទេហើយភីអសផដែរអូអត់ស្អាតទេចាំផ្លែនដាក់ស្រែអេស្រែស្រែនឹងណូផែនប៊ុលផែនប៊ុលផែនយើងប្រែថាបិចបិចបិចនឹងស្រែហ្នឹងប៊ុលផែនអូខេតោះបន្តមកគឺឈីវកែឈីវកែយើងដឹងហើយចូលលុបភីលធុងភីលធុងភីលធុងប្រែថាប្រអប់ខ្មៅប្រអប់ខ្មៅដៃភីលធុងប្រអប់ខ្មៅដៃប្រអប់បិចយើងអាចប្រើបាននេះគ្នាពីពីហ្នឹងដែលធុងខ្ញុំយល់ទៅពីធុងទៅពុកភីលយើងសេវយ៉ាងធុងគឺអាចថមែនធឿស្មាសថថដាក់ស្រអូថថនឹងងធុងមែនទេអញ្ចឹងអាយើងនេះនៅក្រុមគេគឺធុងតោះនេះបងប្អូនអូខេបន្តមកទៀតគឺ CK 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 អញ្ចឹងអ្នកថា CK មិនមែន CK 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 អញ្ចឹងនេះ C ហើយ K យកខខដាក់ស្រាយេអញ្ចឹង CK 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 បងប្អូនយើងខ្លះប្រើរឹមមកគាត់ដបងរៀងអ៊ីសាំងរៀងចម្លែកប៉ុន្តែនៅពេលដែលយើង CK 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 អញ្ចឹងអារឹមយូយូយូយើងនឹងសួរស៊ីគេស៊ីគេតើនេះយើងប្រែថាម៉ោងមិនមែនម៉ោងវិញនាឡិកាស៊ីគេបន្តមកទៀតគឺថាលាប់ថាលាប់យើងហៅថាលាប់ថាលាប់ថាលាប់តើនេះហើយថាលាប់ប្រែប្រយតិនជាអសថថាលថោថោថាថាថាលឹងលោថាលរៀលនៅពេលដែលវានៅពីលើអញ្ចឹងគឺស្មាអសរដល់ពេលរស្រាក់យ៉មករយរយណានរយរយតោះមកដាក់ជីយកពីគុំថៃយកនេះថៃយកណានថៃយកថៃយកហ្នឹងគឺយើងប្រែថាប្រកទេប្រូលីតិនបន្តមកទៀតគឺពាក្យឆាំងមុន
ឆាន់យើងប្រកបឆាន់ដល់ហើយអញ្ចឹងកប់ទៀតចោះហើយមូនមូនម៉ូមីអស់មកអសម៉ូមែនទេមីម៉ូដាក់ស្រៈអ៊ូនិងណូមូនយើងហៅឆាន់មូនឆាន់មូនឆាន់មូនយើងប្រែថាបងអួយហើយមូនគឺយើងប្រែថាថាទ្វាតើអ្នកនរគ្នាអូខេអញ្ចឹងពាក្យយើងត្រឹមហ្នឹងអញ្ចឹងយើងស្ដាប់ការបញ្ចេញសម្លេងរបស់ជនជាតិកូរ៉េដែលគេបញ្ចេញសម្លេងអំពីសនសេងនីមហាក់សេងផាន់ឈីងគូអញ្ចឹងយើងស្ដាប់បងប្អូនគ្នាហើយអសរក្រុមក្រុមនេះយើងនៅនឹងចោះហើយយើងមើលអសរស្មាតបងប្អូនគ្នាចោះអញ្ចឹងយើងស្ដាប់ជាមួយគ្នាសំខាន់교실한국어선생님학생학생반친구반친구칠판칠판책상의자책공책연필볼펜지우개필통시계달력창문문문책을펴세요책을덮으세요책을오케이자이제는여기វគ្គពាក្យគឺត្រឹមហ្នឹងហើយយើងមកដល់រៀនអំពីប្រយោគអញ្ចឹងតែមិញយើងរៀនពាក្យហើយឥឡូវយើងនិយាយប្រយោគសម្រាប់វិជ្ជាក៏យើងរៀនបន្តបន្តសម្រាប់បងប្អូនក៏ថាក៏សួរថាបកប្រែវាមិនដើម្បីបកប្រែទី1ត្រូវចេះពាក្យទី2ត្រូវចេះវិជ្ជាទី3ត្រូវចេះដល់បើយើងនិយាយស្ដាប់ថាត្រូវចេះសម្រួលតើអ្នកទាំងអស់គ្នាមកប្រយោគខ្លះយើងត្រូវចេះសម្រួលវាឲ្យស្ដាប់បាននៅពេលដែលយើងប្រែតាមពាក្យត្រង់ពេកស្ដាប់អត់យល់អញ្ចឹងយើងត្រូវសម្រួលវាឲ្យស្ដាប់យល់តើអ្នកទាំងអស់គ្នាអញ្ចឹងដើម្បីឲ្យចេះបកប្រែតើយើងចេះពាក្យច្រើនវិជ្ជាក៏ច្រើនហើយបើសិនជាយើងមិនទាន់ចេះទេយើងចាំជាប្រយោគសិនក៏ល្អដែរដើម្បីយើងងាយដល់ពេលយើងចាំជាប្រយោគហើយថ្ងៃក្រោយយើងចេះពាក្យចេះវិជ្ជាក៏យើងកាន់តែយល់ច្បាស់ទៀតតើអ្នកទាំងអស់គ្នាដោយសារយើងរៀនវាមានលំដាប់លំដោយហើយវាត្រូវការពេលអញ្ចឹងសូមតើអ្នកទាំងអស់គ្នាយល់អូខេតោះយើងរៀនប្រយោគទី1체글펴세요체글펴세요체글펴세요면서솜박시펄피다펴세요는솜박시펄오펜요북솜박시펄체글펴세요하이비타체글더부세요체글더부세요면서솜박시펄체글더부세요제가더부세요대사이ដោយសារភីនេះវាជួបជាមួយនឹងអឺជួបមួយនឹងសាក់នៅក្រោយវាអញ្ចឹងខាងមុខគេគឺអានថាធទេមែនទេមែនធបទេអានធបឺសេអញ្ចឹងភីនេះវាត្រូវបូកជាមួយនឹងអឺអញ្ចឹងធបឺសេមែនទេបងប្អូននេះយើងរៀនមានរីមុនអូខេខ្ញុំប្រែថាសំបុត្រសិភៅហើយពូសេសូមមើលសូមមើលនេះយកគីពូសេយកគីពូសេអូទីពូអូទីផៃទៅណាយក្រុមអញ្ចឹងពូសេមែនទេថាសូមមើលទម្រង់សេយោជាទម្រង់គួរសមយើងប្រែថាសូមអូខេតោះអញ្ចឹងបន្តមកធឺឬសេយោមែនសូមស្ដាប់ធឺឬសេយោធឺឬសេយោអញ្ចឹងឡែកនេះក៏ដូចគ្នាដែរមែនទេយើងចំណាំឡែកនៅបងប្អូននេះជឿដល់ពេលយើងអានធឺមែនទេប៉ុន្តែដោយសាររីអឺនេះវាបានមកប្រើជាមួយនឹង
អឺនេះហើយអញ្ចឹងអារីអឺនេះត្រូវបានគេមិនអានទេអញ្ចឹងអានធូរូសេលធូរូសេលធូរូសេលអញ្ចឹងខ្ញុំប្រែថាសូមស្ដាប់ធូរូសេលឆាធូរូសេលសូមស្ដាប់ឲ្យបានល្អមែននេះបន្តមកទៀតគឺថារាហាសេលតារាសេលតាបើយើងអានថារាហាសេលអញ្ចឹងគឺខុសហើយដោយសារវាសាំងទីយឺតមែនតារាហាសេលមែនតារាហាសេលដូចវីដេអូប្រៃតារាជីម៉ាសូមកុំថាតាតារាជីម៉ាសូមកុំថាតាតារាហាសេលសូមថាតាអូខេបន្តមកទៀតគឺអ៊ីលគឺសេលមែនអ៊ីលគឺសេលយើងប្រែថាសូមអានតែអ៊ីលគឺសេលយើងដឹងហើយតែយើងហៀនមេរៀនមុនអ៊ីលតានេះវាខ្យប់ត្រូវបានមកប្រើជាមួយនឹងអឺអញ្ចឹងយើងអានអ៊ីលគឺសេលមែនអ៊ីលគឺសេលបន្តមកទៀតស៊ឺសេលសូមសរសេរស៊ឺសេលស៊ឺសេលអ៊ីរឺមស៊ឺសេលយើងហៀនមេរៀនមុនយើងប្រែថាសូមសរសេរអាយអ៊ីយ៉ាគីហាសេលសូមនិយាយអ៊ីយ៉ាគីហេសូមអ៊ីយ៉ាគីហេអាសំទោសអ្នកនេះអ៊ីយ៉ាគីហាសេលអ៊ីយ៉ាគីហាសេលត្រៃសូមនិយាយហើយតេតាផាសេលនេះតេតាផាសេលមានសូមឆ្លើយអញ្ចឹងតេតាផាតានឹងគឺយើងប្រាប់អ្នកណានេះឲ្យឆ្លើយអញ្ចឹងជាតេតាផាតាដល់ពេលបើឆងតាផាតាឆងតាពីមយយឆងតាពីមយប៉ុនយយយ៉ាងគឺចម្លើយចម្លើយលេខម៉ានចម្លើយជាអ្វីខ្ញុំប្រឆុងថាតែគេយើងសួរសមិញអូខេបន្តមកទៀតគឺអាលគេសយូអាលគេសយូបើយើងឡាយយោនឹងយើងហៀងតឡើងសលេងតិចមកដោយសារថាវាជាប្រយោគសំនួរអីមុនមុននេះសសសូរីកានជុំនុភយដែរសំលេងយើងត្រូវតែហៀងតម្លើងតិចដោយសារវាមានសញ្ញាសួរសញ្ញាសួរភាសាគេហៅអីមុនមុនអញ្ចឹងអញ្ចឹង알겠어요 សួរតាមតាយល់ទេ알겠어요 여러분 알겠어요 제가설명하는거 알겠어요 그런거អញ្ចឹងតាអ្នកនេះអាចយល់ទេបន្តមកទៀតតើបើសិនយើងយល់ចេះឆ្លើយ네 알겠습니다 មែនទេនៅពេលដែលយើងឆ្លើយ네 알겠습니다 អញ្ចឹងសំឡេងយើងគឺស្មាត네 알겠습니다 បើសិនជាតារ៉េ네 알겠습니다 អញ្ចឹងគេឆ្លើយយើងប្អូទេមកហើយបើយើងទៅពេទ្យឬយើងទៅកន្លែងណានារីនារីជួយក្រែក៏ឆ្លើយគ្នាមិនឆ្លើយយើងព្រោះមកនិយាយមកអូខេដល់ពេលបើសិនជាយើងនៅមិនយល់ចឹងហៅថាអានីយ៉ូមូរកេសមីដាមែនទេអានីយ៉ូមូរកេសមីដាកាងីក៏ដល់បើសិនជាគេសួរខ្ញុំអារសអារសយោណែអារសយោណែអាកេសមីដាបើសិនជាយើងមិនដឹងទេអានីយ៉ូមូរកេសមីដាមែនទេអូខេបន្តមកទៀតគឺខ្នះមុនអ្នកគ្រូក៏សួរថាឈីលមុនអ៊ីសយ៉ាឈីលមុនអ៊ីសយ៉ាឈីលមុនអ៊ីសយ៉ាយើងមិនឈីលមុនអ៊ីសយ៉ាសួរថាអ្នកគ្នាមានសំណួរទេឈីលមុនអ៊ីសយ៉ាមានសំណួរទេហើយបើសិនជាអ្នកគ្នាមានណែឈីលមុនអ៊ីសមីតាលេខដៃមកថាណែឈីលមុនអ៊ីសមីតាបានមានសំមានសំណួរហើយបើសិនជាអត់មានសំណួរទេថាអានីយ៉ូឈីលមុនអប់សមីតាណែថាមានទេខ្ញុំអត់មានសំសំណួរទេអូខេអញ្ចឹងប្រយោគយើងគឺមានប៉ុណ្ណឹងហើយយើងស្ដាប់ការសន្ទនាប្រយោគទាំងអស់ហ្នឹងហើយយើងអាចផ្សាថាថាតាមនៅពេលដែលយើងថាតាមច្រើនផារឹមរបស់យើងនឹងជ្រួចទៅវានឹងកាន់តែល្អតើអ្នកទាំងអស់គ្នា책을펴세요គឺ책을펴세요책을덮으세요보세요들으세요따라하세요읽으세요쓰세요이야기하세요대답하세요
알겠어요? 네, 알겠습니다. 아니요, 모르겠습니다. 질문 있어요? 네, 질문 있습니다. 아니요, 질문 없습니다. 그래, 장어 메린 농스파이어 그 담당자 하이 더 본줄 하이 범저 컴플릿 찬 수 찬 농 그룹 가반 찬 농 크라이 가반 សម្រាប់ បងប្អូនគាត់ថា ឆាត ក្នុង គ្រុប អាច រំខាន ដល់ មិត្តភក្តិ មិត្តភក្តិ យើង អញ្ចឹង ឆាត ខ្ញុំ ផ្ទាល់ មក រសា ក្នុង គ្រុប បើសិន យើង ឆាត ច្រើន ក៏ មាន បងប្អូន យើង ខ្លះ គាត់ រំខាន ដែរ ថា គាត់ លវល់ គាត់ អី ចឹង ណា អញ្ចឹង អាច ឆាត មក ខ្ញុំ ផ្ទាល់ បាន អូខេ អញ្ចឹង យើង រៀន នៅ ក្នុង ស្ពិត ធំ ដឹង ហើយ អញ្ចឹង យើង ទៅ រៀន នៅ ប្រយោគ សន្ទនា តិច អូខេ ឥឡូវ យើង ចូល ដល់ ប្រយោគ សន្ទនា សម្រាប់ ប្រើប្រាស់ កន្លែង កាន យើង ថ្ងៃ ទី 3 របស់ យើង នៅ ក្នុង នេះ ក៏ អត់ មាន អី ផ្លែ ច្រើន ដែរ ប៉ុន្តែ គាត់ គិត ថា យើង អាច យក ទៅ ប្រើប្រាស់ បាន ហើយ យើង អាច ដូរ តិច តួច ឬ ក៏ គេ និយាយ មក យើង អាច ស្រាប់ បាន ទាំង នេះ យល់ ទេ អូខេ តោះ ប្រយោគ ទី 1 គឺ제가 맡은 일은 어떤 일이에요? "제가 뭐 해야 해요?" 제가 제가 이거 말다 ខ្ញុំ "제가 맡은 일" 강의 để ឲ្យ강의 để đã ឲ្យ 강의 để ឲ្យ 강의 để đã ឲ្យ "어떤 일이에요?" "어떤 일이에요?" ថា "chia càng nghĩa vậy?" អញ្ចឹង បើ យើង ប្រើ ប្រយោគ ហ្នឹង ថា "강의 để đã ឲ្យ ខ្ញុំ ហ្នឹង chia càng nghĩa vậy?" "제가 맡은 일은 어떤 일이에요?" "강의 để đã ឲ្យ ខ្ញុំ ហ្នឹង គឺ chia càng nghĩa vậy?" ឬ ក៏ មួយ ទៀត យ៉ាង ឯង សួរ ថា "제가 뭐 해야 해요?" "나 តើ ខ្ញុំ ត្រូវ ធ្វើ អ្វី?" "តើ ខ្ញុំ ត្រូវ ធ្វើ អ្វី?" "제가 뭐 해야 해요?" "제가 뭐 해야 해요?" "ខ្ញុំ ត្រូវ ធ្វើ អ្វី?" "뭐" យើង ប្រើ ថា "អ្វី?" "뭐" "អ្វី?" ហើយ "해야 하다" "ត្រូវ តែ ធ្វើ" អញ្ចឹង ដល់ពេល យើង ថែម ប្រយោគ សំនួន "តើ ត្រូវ តែ ធ្វើ អ្វី?" អូខេ អញ្ចឹង ចំណុច ទី 1 គឺ "조립 작업 하세요" "조립 작업" នេះ គឺ ការ ងារ ផ្នែក ដំឡើង មែន ទេ "조립 작업 하세요" "សូម ធ្វើ ការ ខាង ដំឡើង" នេះ មួយ ទៀត "저도 모릅니다" ថា "ខ្ញុំ ក៏ មិន ដឹង" មិន ដឹង ដែរ មែន ទេ "저도" "ខ្ញុំ" "ផង" ដែរ ហើយ "모릅니다" នេះ គឺ យើង ប្រែ ថា "មិន ដឹង" "មិន ដឹង" "មិន ចេះ" "មិន ស្គាល់" យើង ឲ្យ ប្រើ ពាក្យ ហ្នឹង បាន បី "មិន ដឹង" "មិន ចេះ" "មិន ស្គាល់" "저도 모릅니다" "저도 몰라요" តោះ នេះ ហើយ របស់ យើង និយាយ ផុត ទម្រង់ ផាន មក ថា "몰라" "몰라" "ដឹង" អូខេ ប្រយោគ ទី 2 គឺ "앞으로 모르는 것이 있으면 언제든지 말해 주세요" ថា "앞으로" ទៅមុខ យើង ធ្លាប់ រៀន ហើយ "앞으로" ទៅមុខ ពេល ទៅមុខ ណា "모르는 것이 있으면" បើសិន បើ មាន អ្វី ដែល អត់ ចេះ ណា បើសិន ជា មាន រឿង អ្វី ដែល អត់ ចេះ "언제든지" "언제든지" យើង ប្រែ ថា "គ្រប់ ពេល" ទាំង នេះ "언제든지" "말 해 주세요" ថា ទៅមុខ បើសិន ជា មាន អី មិន យល់ ពេល ណា ក៏ បាន ដែរ "សូម សួរ" មក អញ្ចឹង "សូម សួរ" មក "សូម និយាយ" មក ដោយ សារ ពាក្យ "mal hata" យើង ប្រែ ថា ប្រែ ចង់ ថា និយាយ ណា តែ បើសិន ជា យើង អត់ ដឹង ណា ទៅមុខ បើសិន ជា មាន អី ដឹង អត់ ដឹង រឿង អី "សូម សួរ" មក "សូម និយាយ" មក តោះ នេះ ថា នេះ ហើយ អញ្ចឹង គេ ក៏ បាន ឆ្លើយ "네, 모르는 것이 있으면 물어볼게요." ថា "បាន" បើសិន ជា មាន អី មិន ចេះ ខ្ញុំ នឹង សួរ" "물어볼게요" "នឹង សួរ" "물어볼게요" "នឹង សួរ" "물어볼게요" "네, 그래서 "នឹង សួរ" "ខ្ញុំ ទៅ" "បើ" គេ ថា "ដឹង" "អត់ ទៅ សួរ" "អ្នក ផ្សេង" ថា "네, 물어볼게요" "នឹង សួរ" អូខេ យ៉ាង ទី 3
이 회사에 얼마나 근무하셨습니다? 이 회사에 얼마나 근무하셨습니다? นั่นนึกน้องกรมหุ้นเนี่ยตาถือการระยะเวลาประมาณไหน อี회사 นึกน้องกรมหุ้นเนี่ย ออลมานะ ยังไปทับปนมาน ทั้งอันนี้ ออลมานะ ยังไปปนมาน ขึ้นมัวอาศัยสินิกา ถือบ้านถือการ ยังจะ บ้านถือการกรมหุ้น บ้านถือการในกรมหุ้นนี้ ระยะเวลาประมาณ 5 อย่างนี้ ให้ยัง 5년 되었습니다 5년 되었습니다 아니요, 소매업 아니요, 그 두 가만 괜찮아. 내가고 1년, 2년, 3년, 7년, 제 저는 7년 일했습니다 여기는. 오케이, 또 기본. 회사에서 시킨 대로 할까요? 회사에서 시킨 대로 할까요? 시킨 대로는 뭐 두 단지야, 단지 단계 배합. 시킨 대로 할까요? 단는 정말 회사에서 네 그럼 보는. ถ้าถือตามการเจียแม่นี่ถือตามการเจียหรือสมมุติอย่างนี้คือจนจิกอะไรเพียงเกโจจัดอ่ะอย่างชิคินเดโรอาเซโยชิคินเดโรอาเซโยไม่ใช่ชิคินเดโรอาเซโยยังอยู่ท่าถือตามไว้แต่เก็บเปียบเลยถือตามเก็บเปียบตัวมาเนี่ยเนี่ยเราไปยังยังทำตัวในกรมหุ้นถือตามเอาไว้แต่เก็บเปียบได้ไงถือตามไว้แต่เก็บเปียบเป็นนักบ้านอะไรหรือเนี่ยเดี๋ยวไปไอ้กินอะไรนะ คือขอซื้อพันจังนี้แม่จีเซตาราตารายาฮามนิทา จีซีนี่แปลการบัญชีการปลาอะไรอย่างนี้ยังถ้าเรื่องนั้นคือขอซื้อเรื่องนั้นคือเรื่องอะไรอย่างที่ทางเลือกทางการเงินเกี่ยวกับบัญชีเยอะนะถ้าเรื่องนั้นเติร์ดเฟอร์ตามการบัญชีหรือว่าพันจังนี่พันจังนี้ยังแปลทำเองกรมเลยนะกรมเลดเดอร์จะไม่ทำ ยังสูงตั้งเถิดในกรมหุ้นยังเถิดเถิดตามแต่เถิดตามแต่บัญชีไหมน้องก็ถามเรื่องนั้นเถิดเถิดตามการบัญชีหรือบล็อกเบสเมกรมพวกนั้นก็เลยรู้จักมีนผ่านจังนิมกว่าจังนิมคงจังนิมอีสานจังนิมไหมเนี่ยยังใครมาพนักงานยังเถิดเถิดตามดีนะพี่นะโอเคจังเมริสเมียเมรินที่ใบว่าจังคือประชดทำนั่งจ้าไอ้เมียบองโปนายยุล อาชันของเรากรบกบานชันยมตัวกบานแต่ซายังเรียนชีวิตเอาจังเปิดแต่เรียนชอบเรียนชันอบเรียบยังยมดังดังหายใจในก่อนเพลงได้ไอ้สัญญาเนี่ยต้องออกในเรียนเตอร์ก่อนยุลหายตกยูยูโก้จับรำท้วนของงูเก๋งชุบเย็นตะมัวใช่ไหมใช่ยังออกใจต้องออกใจโอเคยังไปเดี๋ยวยมจังพยายามคือพนันให้ยังชุบเนี้ยเรียนกราวในพิโตกราวเอาคนจุ่มเรียนเรียนอะไรเนี้ย